ពេលណាមីឆោត្រឹងយូរពេកមានកូនចៅរបស់បាគីម្នាក់ចូលមកឲ្យកញ្ឆេះកំភ្លើងធំជំនួសណាមីនៅពេលនោះណាមីមិនអាចទ្រាំឈរមើលបានក៏ដកដបង3កណាត់ចេញពីជើងរបស់នាងសំពងអាម្នាក់នោះឡើងសន្លប់បន្ទាប់មកនាងបានប្រើដៃរបស់នាងទៅព្យាយាមផលុតកញ្ឆេះវិញបណ្ដាយនាងរលាកដៃឈឺចាប់យ៉ាងខ្លាំងក្នុងពេលជាមួយគ្នាមានចៅសមុទ្រ3នាក់លោតមកវាយប្រហារនាងពីក្រោយតែសូរ៉ូបានចូលមកជួយតាន់ពេលវេលាក្នុងពិភពចៅសមុទ្រនរណានរណាក៏ស្គាល់សូរ៉ូដែរគេល្បីថាគាត់ដើររកស៊ីកម្ចាត់ចៅសមុទ្រដែលគេហៅថា Pirate Hunter ជាទូទៅចៅសមុទ្រកំពេញកំប៉ុកខ្លាចសូរ៉ូណាស់តែចំពោះបាគីវិញគាត់គិតថាបើសិនជាគាត់កម្ចាត់សូរ៉ូបានគេឈ្មោះរបស់គាត់កាន់តែល្បីថាឲ្យបាគីក៏លុតទៅវាយប្រហារសូរ៉ូតែត្រូវបានសូរ៉ូកាត់ដាច់ជាកង់កង់ឃើញចឹងហើយកូនចៅរបស់បាគីនៅសោយធម្មតាទៀតធ្វើឲ្យសូរ៉ូមានការងឿយឆ្ងល់ខ្លាំងណាស់ហើយនៅសកសកស្រាប់តែមានដាវចាក់គាត់ពីក្រោយធ្លាយមកមុខអ្នកដែលចាក់គាត់គឺដៃរបស់បាគីបាគីធ្លាប់ញ៉ាំផ្លែឈើពិសេសម្យ៉ាងដោយលូហ្វីដែរដែលគេហៅថាឆប់ឆប់ fruit ផ្លែឈើនោះធ្វើឲ្យបាគីមានសមត្ថភាពពិសេសអាចបំបែកខ្លួនឯងជាកង់កង់ហើយអាចបញ្ជាបានពីចម្ងាយទៀតមានន័យថាដាវរបស់សូរ៉ូមិនអាចធ្វើអីបាគីបានទេដល់ពេលអញ្ចឹងទៅសូរ៉ូក៏នឹកឃើញទៅលើកណ្ដុងកំភ្លើងធំបែរចំក្រុមរបស់បាគីហើយប្រាប់ឲ្យណាមីឲ្យកញ្ឆេះ បន្ទាប់មកសូរ៉ូបានអូសទ្រុងដែលមានលូហ្វីនៅក្នុងនោះទៅដល់កន្លែងមានសុវត្ថិភាពមួយនៅទីនោះលូហ្វីបានឃើញឆ្កែមួយក្បាលដែលអង្គុយឆ្កឹងដោយរូបចម្លាក់ហើយនៅពេលដែលគាត់យកដៃទៅលេងវាគាត់ត្រូវបានឆ្កែនោះខាំបន្ទាប់មកណាមីបានទៅដល់ទីនោះហើយនាងបានបោះកូនសោបើកទ្វារទ្រុងឲ្យលូហ្វីផងដែរប៉ុន្តែនៅពេលដែលលូហ្វីលូកដៃយកឆ្កែបានដណ្ដើមកូនសោនោះលេបជប់ពោះបាត់រឿងនោះធ្វើឲ្យលូហ្វីខឹងខ្លាំងណាស់ក៏ចាប់ឆ្កែច្បាច់កបង្ខំឲ្យខ្យាក់សោចេញមកវិញពេលឃើញលូហ្វីធ្វើបាបឆ្កែអញ្ចឹងមានអ៊ំចាស់ម្នាក់បានទៅដល់ហើយស្រែកខាត់គាត់គឺជាចៅហ្វាយក្រុងនៅក្នុងទីក្រុង Orange Town នឹងគាត់មានចិត្តល្អណាស់ពេលឃើញសូរ៉ូមានរបួសអញ្ចឹងគាត់បានជូនសូរ៉ូទៅសម្រាប់នៅផ្ទះរបស់គាត់បន្ទាប់មកលោកចៅហ្វាយក្រុងបានប្រាប់ថាឆ្កែនឹងមានឈ្មោះថាឈូឈូ3ខែមុនម្ចាស់របស់វាបានឈឺស្លាប់បាត់ទៅហើយប៉ុន្តែនៅថ្ងៃចុងក្រោយពេលម្ចាស់វាចេញទៅពេទ្យម្ចាស់វាបានពឹងពាក់វាឲ្យជួយមើលហាងលក់ចំណីសត្វរបស់គាត់នៅថ្ងៃនោះគាត់បានឈឺស្លាប់នៅពេទ្យអត់អាចត្រឡប់មកវិញបានទេតែឆ្កែឈូឈូនៅតែអង្គុយការពារហាងជារៀងរាល់ថ្ងៃជាពិសេសគឺនៅក្នុងកំឡុងពេលនេះពេលដែលក្រុមចៅសមុទ្របាគីកំពុងតែយាយីទីក្រុងនិយាយពីក្រុមរបស់បាគីពេលនោះស្រាប់តែមានកូនចៅរបស់បាគីម្នាក់ឈ្មោះម៉ូជីបានទៅដល់ម៉ូជីមានសមត្ថភាពប្រហាត់សត្វដែលកាយកាយឲ្យស្លូតវិញបានហើយដៃគូរបស់គាត់គឺសត្វតោដ៏ធំមួយឈ្មោះរីឈីចាប់ផ្ដើមឡើងតោរីឈីបានវាយប្រហារទៅលើលូហ្វីដែលនៅទិសផ្លូវវាវាចង់ចូលទៅក្នុងហាងលក់ចំណីសត្វតែឆ្កែឈូឈូនៅឈរពាំងចាំការពារទោះបីជាមានមៀតតូចជាងតោឆ្ងាយឈូឈូនៅតែចូលទៅខាំជាមួយតោអត់មានរាថយទេប៉ុន្តែទោះបីឆ្កែឈូឈូក្លាហានប៉ុណ្ណាក៏មិនអាចឈ្នះតោដែរចុងក្រោយម៉ូជីបានដិតហាងលក់ចំណីសត្វរបស់ឆ្កែឈូឈូនៅថ្ងៃនោះបើសិនជាម៉ូជីគ្រាន់តែដើរឆ្លងកាត់លូហ្វីមិនខ្វល់ពីគាត់ទេតែដល់ទៅពេលម៉ូជីដិតហាងលក់ចំណីសត្វដែលឆ្កែឈូឈូចាត់ទុកថាជាកំណប់របស់វាលូហ្វីយល់ពីអារម្មណ៍របស់ឆ្កែឈូឈូហើយគាត់ត្រូវរលូកដៃនៅក្នុងរឿងហ្នឹងចាប់ផ្ដើមឡើងម៉ូជីបានបញ្ជាតោរបស់គាត់ឲ្យលោតទៅសង្គ្រប់លូហ្វីតែត្រូវបានលូហ្វីប្រើក្បាច់កាំកាំ Hammer ចាប់តោនោះបោកទៅនឹងដីពេលម៉ូជីដឹងថាលូហ្វីមានថាមពលផ្លែឈើពិសេសគាត់ភ័យខ្លាំងណាស់ហើយបានសុំទោសញាប់មាត់តែទង្វើរបស់គាត់លូហ្វីមិនអាចលើកលែងទោសឲ្យបានទេត្រូវតែបដៅចេញបន្ទាប់មកក្រុមរបស់លូហ្វីបានទៅជួបបាគីម្ដងទៀតដើម្បីដណ្ដើមយកផែនទី Grand Line ហើយនឹងវាយបណ្ដេញបាគីចេញពីក្រុងនៅពេលនោះលោកអ៊ំចៅហ្វាយក្រុងដូចជាមានអារម្មណ៍ថាឈឺចាប់ជាងគេហើយចង់សម្រុកចូលទៅរកបាគីទាំងកំរោលតែត្រូវបានលូហ្វីរុញក្បាលទៅបុកអញ្ជែនឡើងស្លាប់តាមពិតលូហ្វីធ្វើអញ្ចឹងគឺដើម្បីការពារជីវិតរបស់គាត់ព្រោះបើសិនជាគាត់ចូលទៅប្រយុទ្ធគាត់អាចនឹងមានគ្រោះថ្នាក់ដល់ជីវិតបន្ទាប់មកលូហ្វីបានស្រែកខ្លាំងៗទៅកាន់បាគីថាអាចមោះធំហើយបាគីខឹងខ្លាំងណាស់អាណាគេហៅគាត់ថាអាចមោះធំនឹងពេលហ្នឹងអត់ចាំយូរទេបាគីក៏បញ្ជាឲ្យគេបាញ់កាំភ្លើងធំទៅកាន់លូហ្វីតែលូហ្វីបានប្រែកាយក្លាយទៅជាបាឡូនយ៉ាងធំមួយធ្វើឲ្យក្រកាំភ្លើងធំដែលបាញ់ត្រូវគាត់ឡងត្រឡប់ទៅវិញការផ្ទុះនៅលើកនោះមិនបានសម្លាប់បាគីទេព្រោះគាត់បានយកកូនចៅគាត់មកធ្វើខែលនៅពេលនោះបាគីក៏សល់កូនចៅដ៏ស្មោះត្រង់របស់គាត់ម្នាក់ទៀតផងដែរឈ្មោះខាបាជីខាបាជីម្នាក់ហ្នឹងមើលទៅដូចសាហាវណាស់ហើយក៏ចម្លែកទៀតព្រោះគាត់ជិះកង់មួយចូលមកសៃវៀនប្រយុទ្ធដោយសារឃើញសូរ៉ូមានរបួសនៅពោះខាបាជីបានឆ្លៀតឱកាសប្រើក្បាច់តរបួសចាស់របស់សូរ៉ូពីរជើងផ្ទុំទួនគ្នាធ្វើឲ្យខាបាជីមានការឈឺចុកចាប់យ៉ាងខ្លាំងប៉ុន្តែប៉ុណ្ណឹងមិនអាចធ្វើឲ្យសូរ៉ូព្រមចុះចាញ់ទេគាត់នៅតែអាចស៊ូរួចឆ្លៀតពេលនោះណាមីឆ្លាតអត់នៅឈរមើលទេនាងបានឆ្លៀតដកខ្លួនសិនដើម្បីទៅប្រមូលទ្រព្យសម្បត្តិពីបាគីត្រឡប់មកមើលការប្រយុទ្ធរវាងសូរ៉ូនិងខាបាជីវិញសូរ៉ូអត់ទាន់មានឱកាសបានតដៃទេប៉ុន្តែនៅពេលដែលខាបាជីបានចិត្តសម្រុកទៅចង់សម្លាប់គាត់សូរ៉ូប្រើតែមួយក្បាច់ទេអាចកម្ចាត់ខាបាជីបានហើយបន្ទាប់ពីនោះមិនយូរប៉ុន្មានសូរ៉ូក៏បានដួលស្លាប់ផងដែរពេលនេះនៅសល់តែលូហ្វីត្រូវវាយដូរជាមួយនឹងបាគីមុនពេលពួកគេប្រយុទ្ធគ្នាបាគីបាននិយាយថាឃើញលូហ្វីពាក់មួកស្លឹកអញ្ចឹងធ្វើឲ្យគាត់នឹកឃើញដល់ចៅសមុទ្រសក់ក្រហមឈ្មោះសេងដែលគាត់ស្អប់បំផុតលឺអញ្ចឹងលូហ្វីចាប់អារម្មណ៍ខ្លាំងណាស់ហើយបានសួរបាគីថាពេលនេះសេងនៅណាតែបាគីអត់បានឆ្លើយទេក៏ចាប់ផ្ដើមវាយប្រហារទៅលើលូហ្វីការវាយលើកនោះលូហ្វីគេចបានទាំងអស់អត់មានបញ្ហាទេហើយនៅពេលដែលលូហ្វីមានឱកាសសុទ្ធទៅវិញបាគីបានដកកគេចពីកណ្ដាប់ដៃរបស់លូហ្វីក្បាញ់វាយបន្តទៀតបាគីបានធ្វើឲ្យលហៃមួករបស់លូហ្វីធ្វើលូហ្វីខឹងខ្លាំងណាស់ព្រោះមួកនោះសេងផ្ញើនៅគាត់ហើយគាត់ត្រូវយកទៅប្រគល់ឲ្យសេងវិញនៅថ្ងៃណាមួយពេលដឹងពីចំណុចខ្សោយរបស់លូហ្វីបាគីបានប្រើដៃហោះទៅទម្លុះមួករបស់លូហ្វីឲ្យធ្លុះកាន់តែច្រើនកន្លែងទៀតដើម្បីបញ្ឈឺចិត្តគាត់ពេលនោះលូហ្វីខឹងទ្រាំលែងបានក៏ស្ទុះទៅទាត់បាគីបានមួយជើង ប្រាប់យើងភ្លាមមកអាមាត់ធំពេលនេះសែងនៅណាបន្តមកទៀតបាគីបានឆ្លៀតនិយាយប្រវត្តិខ្លះៗរវាងគាត់ហើយនិងសែងពីមុនពួកគេធ្លាប់នៅលើទូកជាមួយគ្នាហើយតែងតែឆ្លោះប្រកែកគ្នាតាមរបៀបមិត្តភ័ក្តិមានថ្ងៃមួយពួកគេបានជួបប្រយុទ្ធជាមួយនឹងចៅសមុទ្រមួយក្រុមទៀតហើយបាគីយកបានផែនទីកំណត់នៅបាតសមុទ្រមួយលាក់ទុកខ្លួនឯងមិនឲ្យគេដឹងទេរយៈពេលក្រោយមកទៀតសែងបានមកប្រាប់គាត់ថាក្រុមរបស់ពួកគេរកឃើញផ្លែឈើពិសេសមួយដែលគេហៅថា chop chop fruit អាផ្លែឈើនោះពិតមែនតែវាផ្ដល់ឲ្យពួកគេនៅសមត្ថភាពពិសេសតែអ្នកដែលបានញ៉ាំផ្លែឈើនឹងហើយនឹងអត់ជាហែទឹកអញ្ចឹងហើយទៅក្រុមចៅសមុទ្រអត់មាននរណាហ៊ានញ៉ាំវាទេទោះបីជាយ៉ាងណាតម្លៃរបស់ផ្លែឈើនឹងវាថ្លៃខ្លាំងណាស់អាចលក់បានរហូតដល់ទៅជាង100លានបេលីដែរប្រហែលថ្ងៃក្រោយមកទៀតបាគីបានឆ្លៀតប្រើល្បិចទៅយកផ្លែឈើពិសេសនោះមកទុកខ្លួនឯងគាត់ចង់លក់វាយកលុយដើម្បីធ្វើជាដើមទុនទៅរកកំណត់នៅបាតសមុទ្រតាមផែនទីរបស់គាត់ប៉ុន្តែចៃដន្យនៅយប់នោះសែងមកតាន់ហើយគាត់អត់ដឹងថាលាក់ទុកនៅនរណាក៏ដាក់ចូលទៅក្នុងមាត់ហើយបន្តមកទៀតសែងបានពញាក់គាត់ដោយអចេតនាធ្វើឲ្យគាត់ច្រឡំលេបចូលទៅក្នុងពោះការដែលសោះជាងនោះទៀតគឺផែនទីកំណត់របស់គាត់បានធ្លាក់ចូលទៅក្នុងទឹកហើយគាត់ក៏បានលោតទៅតាមគ្រាន់តែបានចូលទៅដល់ក្នុងទឹកភ្លាមបាគីគាំងឆ្កឹងកម្រើកមិនរួចថ្ងៃនោះគង់តែបានសែងជួយបាគីលងទឹកស្លាប់បាត់ហើយប៉ុន្តែចាប់ពីថ្ងៃនោះមកបាគីមិនបានអរគុណសែងឡើយដឹងតែបន្ទោសគាត់ថាសែងនឹងធ្វើឲ្យគាត់បាត់បង់របស់របរគ្រប់យ៉ាងនិយាយដល់ត្រឹមនេះបាគីក៏បានផ្ដាច់ខ្លួនពាក់កណ្ដាលហោះទៅខាងលើដើម្បីប្រើ super ចាត់ការលូហ្វីតែចៃដន្យគាត់បានឃើញណាមីដែលបានលួចទ្រព្យសម្បត្តិរបស់គាត់ក៏ហោះដេញតាមពេលតាមជតន់ហើយស្រាប់តាកាំងព្រោះលូហ្វីបានទាត់ខ្លួនគាត់មកកណាត់ក្រោមចង់ប្រឡោះជើងបន្ទាប់មកលូហ្វីបានប្រាប់ណាមីឲ្យទម្លាក់ទ្រព្យសម្បត្តិចុះហើយឆាប់រត់ទៅបើមិនចង់មានគ្រោះថ្នាក់ប៉ុន្តែណាមីអត់ព្រមទេនាងថាទ្រព្យសម្បត្តិហ្នឹងជារបស់នាងហើយពេលលឺអញ្ចឹងបាគីក៏បានស្ដីឲ្យនាងថាអត់មានម៉ែឪបដៅទេលួចរបស់គេហើយថារបស់ខ្លួនឯងតែណាមីបានបកវិញថាអញ្ចឹងទ្រព្យសម្បត្តិហ្នឹងក៏មិនមែនជារបស់បាគីដែរព្រោះបាគីលួចប្លន់ពីគេដូចតែគ្នាហ្នឹងបន្ទាប់មកបាគីខឹងខ្លាំងណាស់ក៏បំបីខ្លួនជាច្រើនកំណាត់ដេញតាមដណ្ដើមទ្រព្យសម្បត្តិពីណាមីនៅពេលនោះបាគីមាននឹងចាក់សម្លាប់ណាមីទៅហើយតែជាបានលូហ្វីចូលទៅជួយទាន់នៅពេលដែលពួកគេគិតថាចាត់ការបាគីបានហើយស្រាប់តែបាគីងើបឡើងមកវិញហើយគំរាមថានឹងប្រើក្បាច់ចុងក្រោយដើម្បីចាត់ការពួកគេនៅពេលនោះបាគីបានប្រើក្បាច់ប្រមូលខ្លួនចូលគ្នាតែបែរជាក្លាយទៅជាមនុស្សកន្ទឿទៅវិញព្រោះរាងកាយរបស់គាត់មានផ្នែកខ្លះត្រូវបានណាមីចាប់ចងទុកជាកិច្ចបង្ហើយលូហ្វីបានប្រើក្បាច់ហ្គាមហ្គាមបាស៊ូកាយាដៃទាំងពីរទៅក្រោយយ៉ាងវែងហើយវាយបញ្ជូនបាគីប្លង់ទៅយ៉ាងឆ្ងាយដោយកន្ទុយភ្នែកបន្ទាប់ពីចប់រឿងរ៉ាវហើយលូហ្វីបានរើសមួករហែករបស់គាត់យកមកពាក់វិញហើយណាមីបានប្រាប់ថាពេលទៅនេះចាំនាងជួយដេឲ្យវិញបន្ទាប់មកណាមីបានប្រគល់ផែនទី Grand Line ឲ្យទៅលូហ្វីចំណែកនាងនឹងយកទ្រព្យសម្បត្តិទាំងអស់ដែលគិតជាលុយប្រហែលជា10លានបេលីដែរហើយចាប់តាំងពីពេលនោះមកណាមីសុខចិត្តចូលក្រុមជាមួយលូហ្វីបន្ទាប់មកមានប្រជាជនជាច្រើនបានប្រមូលគ្នាទៅកាន់ទីនោះដើម្បីចាត់ការក្រុមចៅសមុទ្រចេញពេលទៅដល់ពួកគេបានឃើញចៅហ្វាយក្រុងស្លាប់នៅទីនោះហើយនាំគ្នាគិតថាប្រហែលជាក្រុមចៅសមុទ្រវាយគាត់ហើយពេលនោះលូហ្វីបាននិយាយត្រង់ផ្លឹងថាគាត់ជាអ្នកវាយហើយគាត់ក៏ជាចៅសមុទ្រដែរញីអាល្ងើមិនក៏ប្រាប់គេតាមត្រង់អញ្ចឹងនៅពេលនោះប្រជាជននាំគ្នាខឹងខ្លាំងណាស់ហើយក៏ដេញតាមពួកគេហើយនៅតាមផ្លូវពួកគេក៏បានឃើញឆ្កែឈូឈូផងដែរដែលពេលនោះឆ្កែឈូឈូបានជួយស្ទាក់ផ្លូវប្រជាជនមិនឲ្យដេញតាមពួកគេទេបន្តមកទៀតចៅហ្វាយក្រុងបានដឹងខ្លួនហើយនៅពេលដែលសួរនាំដឹងថាក្រុមរបស់លូហ្វីនៅរស់គាត់ក៏បានរត់ទៅតាមពួកគេនៅកំពង់ផែដើម្បីអរគុណពួកគេដែលជួយសង្គ្រោះជីវិតរបស់គាត់ហើយនៅពេលនោះផងដែរលូហ្វីក៏បានទុកទ្រព្យសម្បត្តិមួយថងឲ្យទៅចៅហ្វាយក្រុងដើម្បីកសាងទីក្រុងឡើងវិញដល់ទៅពេលទូកចេញបានឆ្ងាយហើយទើបណាមីចាប់អារម្មណ៍ថាបាត់ទ្រព្យសម្បត្តិរបស់នាងមួយថងធ្វើឲ្យនាងខឹងខ្លាំងណាស់ចង់តែសម្លាប់លូហ្វីចោលទេសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនារឿងនេះជាមួយខ្ញុំបើសិនជាយល់ថារឿងនេះល្អមើលសូមជួយចុច like ហើយនិង comment ម្នាក់មួយមកហើយសម្រាប់អ្នកដែលមិនទាន់បាន subscribe Channel មនោចរណៃទេក៏សូមជួយ subscribe ម្នាក់មួយដើម្បីជួយផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំផងសម្រាប់ពេលនេះសូមអរគុណសូមជូនពរសុខភាពល្អអនាគតបវររុងរឿង។